បើថាទេតែឯងខាងឯង slow ទេ មិនចង់ចុះ អាមុននៅជើងភ្នំ ឥឡូវមាននៅជើងភ្នំណា នៅតែវាមានសេវាវិញ វាក្បែរបកគោ ដល់តាមស្អែកទៅក្នុងព្រៃទៀតហើយ អាហ្នឹងទៅស្អែកទៅ ស្អែកទៅព្រៃវិញ កាន់ស្អែកទៅព្រៃវិញហើយ ទៅផ្ទះហើយដេកពីណាម៉ែមែន ហ៎ ផ្ទះហ្នឹង ដេកពីអ្នកម៉ែ ថាបើម៉ែខូចបាត់ហើយ ទៅពីអ្នកម៉ែអង្គុយ ចុះឥឡូវហ្នឹងនៅតំណាក់ឯង នៅតែឯងជួលដីគេនៅ ចិត្តហ៊ាននៅដល់នៅតែឯង អូ ទៅជួលគេក្បែរក្បែរហ្នឹង គេនៅទៅជួល យើងកូនផ្ទះមួយនៅតែឯងអញ្ចឹង ទៅខ្លាចគេចាប់ធ្វើបាបហី អូ ធ្វើបាបស្អី មនុស្សមកកណោ មិនមកដេកកដោខ្ញុំ ខ្ញុំញ៉ាំលុយខ្ញុំ100,000ហ្នឹងឯង មានលុយណា ខ្ញុំពងលហាម អញចង់ងាប់អើយ អញនឹងវាយមនុស្សហើយមួយណា ខ្ញុំយ៉ាអញវាយទៀត ឈ្នួលមកយប់មកមើល អាមិនវាយហើយ ហើយវាយអាណិតទៀត អាម៉ាក់ អាច្មោះនេះធ្លាប់ថា អាអញបំភ្លេចចោលអស់ ភ្លេចតែនឹង តែនេះអត់ងាយភ្លេចទេ អាច្មោះនេះ ភ្លេចអត់ថាមកពុនឯង កំថាមកកំថា ស៊ីសពមកទូរៀងសពឆាញ់ អាចទៅស៊ីមកទួខ្លួនចប់អាញ៉ាំ ឃើញមកមិញមាន ញ៉ាញ់ណា ឥឡូវខ្ញុំស្រក់គីឡូណា ស្រក់យ៉ាងស្វិតគូតអស់ហើយ អត់ទេ ពីប្រហែលខែមុនគីឡូ65 ក៏ឥឡូវទៅគីឡូ57 57 ចង់តិចជាងឯងបង ឯងមកជប៉ុននេះ តាមនៅខ្មែរតែ52 ពីមុនដូចជ្រូកចឹង អត់ឃើញខ្ញុំឆារូបថតទៅឲ្យមើល ឃើញដូចជ្រូកចឹង តាំងពីលែងក្បាលខ្លួនឯងមក ខ្ញុំធាត់វិញ អត់មានណាជន់ កាលនៅមួយខ្ញុំ ខ្ញុំជន់មួយថ្ងៃមួយថ្ងៃបានឡើងសាច់ នៅមួយខ្លួនឯងគីឡូ45ហ្នឹង មើលទៅ ឯងគីឡូ ណាតមកឃើញគូតនឹងតំណងវិញដាក់មួយ អាចនៅបន្ទប់នៅម៉ានអ្នកខាងនិយាយចឹង គ្នា4នាក់ បានគេទៅផឹកទៅឡើងមីទុយមកវិញ លុយខ្ញុំ100,000វិញ ហ៎ ទៅគេ លុយខ្ញុំ100,000ហើយ មានលុយបើមានផង បើមានប្រាប់ថាមើលមើលដែលចេះតនៅមួយចាំជាង10ឆ្លាស់ បែកគ្នាឆ្នាំលោហើយ ដល់អញ100បង ហើយចុះបែកគ្នា យើងដែរជួបគ្នាជាង10ឆ្នាំ ខ្ញុំជួបឥឡូវនេះ អញ្ចឹងអួតងាប់ បើកលុយមកតែអួតរស់ស៊ីចិញ្ចឹមអញ ចេះតែនិយាយហើយគូលេង អាចចឹងកុំនិយាយចូលអញ បាច់សង្សារចាស់បោកហ៎ អប10ឆ្នាំជាងហើយ សុំ100,000បានអរ៉ៃ ចាំមើលបើកលុយតន់បើកលុយផងមួយ វិញអញ ហ៎ម៉េច រូបថតឪ ថតឪនៅនឹងអត់ ទីគេ រូបថតឪខ្ញុំហ៎ សពឪវាមិនអត់យល់ រូបថតឪនៅនឹងមកឪ អេហុយដែរយកឪមកពីកាតែយកតែយកសពមែនអត់លុយមក ខ្ញុំកុំនិយាយលេងសើច រូបថតកាលម៉ែឪយកទៅយកមកកញ្ចក់ អារូបថតឪអា គ្មានដែរឃើញទេ ខ្ញុំមិនដែរនឹងឃើញមុខឪមុខមិនផង ឯយកពីកា សពឈួតខ្លាំងពេកអាកញ្ញាញ់ឯង រូបថតឪយកទៅម៉ែវាយដេកូដាក់នឹង ដែរឃើញទេ បើខ្ញុំដែរឃើញ ខ្ញុំប្រាប់ទៅឃើញហើយ ញ៉ាំនេះកុំមកភ្លើមួយអញខ្លាំងពេក យកពីកាបើខ្ញុំមិនដែរឃើញជាង10ឆ្នាំហើយ មកសួរមិនដឹង រូបថតឪនៅនឹងមក នឹងសុំរូបមិនផង មិនក៏បានមើលទៅឆែក ប៉ុន្តែឥឡូវទៅរួលរហមឃើញ បើខ្ញុំដាប់ផ្ដាតាំងពី ម៉ែខ្មោចម៉ែគាត់រើផ្ទះធ្វើអាផ្ទះថ្មីក្រោយនេះមករើវ៉ាន់កណាត់កណែឆៃ ខ្ញុំមួយថ្ងៃមកខ្ញុំភ្លេចយករូបថតឪមកតែយករូបថតតាមកខ្លះញ៉ាញ់ទៅបានទៅថតរូបថតតារបស់ក្នុងទូរស័ព្ទមកឈួតមកដូចអាចហ្នឹងទៀតថត មុខឯងមែនចេះតែតាំងលេងទៅជំនាន់ហ្នឹងនឹកឯងវិញ ចេះឈួតអត់លុបចោលទេ ហឹមរូបហ្នឹងខ្ញុំប្លុកចោលប្លុកសារទៅតែវាផុសចេញមកវិញអត់ពេងលេងទៅខ្ញុំចាត់ទុកទេនឹកអាណិតកូនទេមកខ្ញុំទុកតាមចិត្តនេះខ្ញុំ រូប លុប វាឈួតមកដុតចោលអស់រាញអារូបថតអញមកដុតចោលអស់ខ្លះហើយនៅមានទៀតហ៎ ហឹមអានេះរូបនេះតាខ្ញុំដុតចោលអស់ហើយតាអានេះរូបវាជាប់ទូរស័ព្ទថតការទាន់បិទ ហើយចាតាមកញ្ចក់ដុតចោលអស់ អស់ហើយមានសល់មួយបើសិនតែសល់ខែណាលោកកូនយកតាមខ្លួនបានបើអត់ហ្នឹងហើយបានចង់ស្គាល់អីហ្នឹងមកខ្ញុំខំសេកមើលតាម Google បើមានរូបចាំ មករូ បាច់ចាំ បថតឲ្យដុតចោលដែរអាប្រកាច ដឹងទេគឺដុតគឺវាមិនដឹងមួយណាទេបើមិនបានភ្លេចហើយយូរឆ្នាំជាងដេកតែឯងវាស្អីនឹងកលគ្នា រឹង ផ្ទះមួយតែឯងអូបើបានទៅវិញអែមមក អាច ហើយឲ្យព្រះតនគឺអាក្បាច់ចាស់ទាំងប៉ុន្មានប្រមូលមកទៅអស់ ខ្ញុំទៅចង់ញ៉ាំខ្លងអាពីប៊ីអាចចឹងវ៉ាន់ អាយ៉ា អញបំភ្លេចចោលអស់ហើយ នៅចិត្តនេះអត់ឲ្យខ្លួនផងហ្មង 6 7 10ឆ្នាំអញបំភ្លេចចោលអស់ហើយកុំមកដឹក អានេះនៅតែពងាស់ដែរ ងាប់ឯងមកពេងមើលអាងងឺយក អាមិញអត់ឲ្យខ្លួន ណា អាមិញអត់ឲ្យខ្លួនឡើយក ុំហៅអញអាចចឹងហៅអញបង បានហើយខ្នុន ននណាបងណាប្អូនណាអន្តិត ខ្នុនយកនេះមើលខ្នុននេះវាកុំព្យូទ័រមួយឯងមើលនេះស្អីគេមានមកសពនេះ ចាំមានទៅអញមិនទៅភឺผมខ្លាញ់ណាអញទេ គេឯងពឺក្តាត់ទេ មានតែអូនទេអញមិនទៅព្រឺរោមឯអញទេ មកជប៉ុននេះធានាមកជប៉ុនធានាឲ្យមកបានដេកក្រោ អញទៅឲ្យអញនៅនឹង អូខ្លាចអីចាំលោមមុំទៅមក ខ្លាចអំណាចទេអារឿងលូបហ្នឹងអញមានប្រាប់រោងទៅហ្នឹង ជ័យយ៉ាងក៏មានវាយ៉ាស់ខោបាត់ឡើយ អញមានប្តីឯងប្តីអញវិញងាប់ នេះណាប្តី ប្តីទៅរស់ស៊ីបាត់ហើយ អើឃើញតាំងរូបកូនមានរូបកូនទៅផោឯងមានកូនថាអត់ ណាចាអញកូនអញតាកូនអញនៅលោកមួយកូនអញនៅកូនអញស្អីមួយពោះមួយហ្នឹង នៅចៅតាំងកូនបណ្ដា កូនក្មេងហ្នឹង នៅដល់គុំក្មេងដាច់មុខអត់ណាឈ្មោះប៉ុណ្ណា ហ៎ ឈ្មោះប៉ុណ្ណាគេហ្នឹង រតនាហ្នឹងគេដាក់ឈ្មោះលោកហ្នឹងអញថាកុំអោយហៅរតនាហៅអាទីយ៉ាឲ្យហៅរតនាទៅពេលដាក់ធ្វើជាភៅគ្រួសារដាក់ឈ្មោះដាក់អូនរតនាទៅដាក់ស្អីណាណៃនោះទីយ៉ាណាណៃនោះអើយអញយ៉ាប់ដល់អាកូនហៅទីយ៉ាទីយ៉ាតាមកូន គេថាទៅខ្មែរវិញទៅលេងនឹងយកមើលសភៅនឹងយកមកច្រឡំឈ្មោះកូនអត់ឈ្មោះលកូនបើស្រួលនៅក្នុងឆែកនៅក្នុងមន្ទីរពេទ្យនៅខាងតដែងព្រោះលោកកើតនៅ វាមិនដឹងកើតវាមិនដឹងកើតខែប្រហែលញ៉ាញ់អញដូចថាអាទីលោកកើតខែ11ឯមីអូនអីខែ10ថ្ងៃនេះអា អូន2010ហើយលោកកូន2011ខុសគ្នាមួយឆ្នាំហ្នឹង ញ៉ាញីមីអូន4ឆ្នាំបានមានអាទីយ៉ា ច្បាស់អត់ មីអូន4ឆ្នាំ42មិនទេ ហេមិនដល់ទេដូច2ឆ្នាំបើអូននឹងទុំចេះឈរកូនកើត